មេប៉ោះច្រកណាំលីឬគេហៅថាច្រកប៉ោះ7ដែលគេស្គាល់ថាមានឈ្មោះសំរិទ្ធណយត្រូវបានចោទប្រកាន់ថាបានបើកដៃអនុញ្ញាតឲ្យបាត់ល្មើសព្រៃឈើឆ្លងកាត់ទៅប្រទេសវៀតណាមបាទយោងតាមសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋនៅឃុំប៊ូស្រាស្រុកពេជ្រដាបានដឹងថាក្នុងរយៈពេល5ថ្ងៃកន្លងទៅនេះពលគឺចាប់តាំងពីថ្ងៃទី8ខែសីហាមកក្នុងមួយយប់ក៏មានរថយន្តដឹកឈើពី15ទៅ20គ្រឿងដែរដែលសុទ្ធសឹងតែម៉ាក់ឡុងគ្រូសើកាមេរីថុនតារារថយន្តកែច្នៃដឹកឈើប្រណិតឆ្លងកាត់ស្រុកពេជ្រដាឆ្ពោះទៅប្រទេសវៀតណាមតាមច្រកទ្វារណាំលៀឬហៅប៉ោះ7យ៉ាងក៏គ្រឹកក៏ក្រែងដោយពុំមានចំណាត់ការណាឡើយតាមប្រជាពលរដ្ឋចាប់តាំងពីលោកសម្បត្តិណយបូកាន់តំណែងជាមេប៉ោះមកគេតែងតែឃើញសកម្មភាពដឹកឈើជញ្ជូនឈើប្រណិតឆ្លងដែនក៏កើតមានកក្រឹកក្រែងផងដែរបាទចំពោះបញ្ហានេះ ANN បានព្យាយាមតាក់ទងសុំការបំភ្លឺពីលោកសម្បត្តិណយជាច្រើនលើកតែមិនអាចតាក់ទងបានដោយសារទូរស័ព្ទរបស់លោកបែរជាមានជនជាតិវៀតណាមឆ្លើយថាលោកមេណយមិននៅទៅវិញទេចំណែកលោកសៀនស៊ីវុនប្រធានវិរៈការពីព្រំដែន303បានមានប្រសាសន៍ទាំងកម្រោះកម្រើកថាបើកើតមានបទល្មើសមែនដាក់កម្លាំងទៅចាប់ទៅលោកមិនដឹងអីទេបាទបន្ទាប់មកក៏បាត់ទូរស័ព្ទបាត់ឈឹងបាទដំសឿនគាត់អ្នកសរសេរឃើញថាលោកសៀនស៊ីវ៉ុនប្រធានការពីព្រំដែន303នេះក៏គាត់មិនបានសហការជាមួយនឹងអ្នកសារព័ត៌មានយើងមិនសហការឲ្យថានឹងបើដឹងឲ្យដាក់កម្លាំងទៅចាប់អ្នកសារព័ត៌មានយើងគ្មានទូនាទីទៅចាប់ទេកម្លាំងគឺមានតែកាមេរ៉ាមួយបិទម្ដងឬអាចមានសភៅមួយលឹកទៀតយើងគឺគ្មានទូនាទីទៅបញ្ជាទៅអីទេគឺបានព្រមតែពំនាំនៅព័ត៌មានថាលោកសវនអើយលោកប្រធានអើយខ្ញុំឃើញឡានដឹកឈើ5ឡានទៅហើយជួយសហការចាប់ផងព្រោះយោធាក៏ដោយ PM ក៏ដោយប៉ូលីសក៏ដោយសមត្ថកិច្ចណាក៏ដោយជំនាញក៏ដោយពេលណាបានដឹងព័ត៌មានហើយពីសារព័ត៌មានត្រូវតែសហការចា៎បាទអត់អាចកណិចងៃកន្តើយបានទេហើយតែពឹងឲ្យទៅសារព័ត៌មានប្រមូលគ្នាទៅចាប់អឺខុសឲ្យគ្នាទៅខុសច្បាប់ទៅទៀតហើយបាទអញ្ចឹងទេបើថាលោកខ្ជិលធ្វើការប្រាប់គេទៅគេនឹងរហូតអ្នកធ្វើជំនួសព្រោះអ្នកចង់ធ្វើច្រើនឥឡូវបាទបាទហើយលោកសម្រាប់ណយតាំងពីមកកាន់តំណែងមកគាត់ដូចជាកាក់កបបាទកាក់កបគេថាឥឡូវឲ្យតែបានតំណែងជាមេប៉ោះមេអីដូចជាគេថាសែនជ្រូកខ្វៃត្រូវហ្មងមួយអិនណាចាបាទតើសែនត្រូវឬបានកាក់កបភ្លេចមើលអ្នកក្រោមក្រោមបាទហើយបំភ្លេចបំផ្លាញទ្រព្យសម្បត្តិរបស់ប្រជាជនរបស់ដូនតាយើងបាទព្រោះឲ្យអស់លោកទៅគឺជាមុខមាត់របស់រដ្ឋាភិបាលមុខមាត់របស់ក្រសួងណាបាទមុខមាត់របស់ថ្នាក់លើដើម្បីទៅជួយការពារទ្រព្យសម្បត្តិជួយសុខសុវត្ថិភាពជូនប្រជាពលរដ្ឋប្រជាជនអីហ្នឹងហើយយើងម្នាក់ៗទៅតកើបទៅលុយដាក់កប៉ាល់ឃ្លៀងខ្លួនហើយយកប្រពន្ធចុង2 3អ្នកអីទៅចាំយកទៅសុបាយក៏មិនកើតដែរអាហ្នឹងយើងគិតផងបាទសូមអស់លោកគិតម្ដងទៀតទៅវាមិនទាន់ហួសពេលទេបាទអ្នកសារព័ត៌មានយើងខ្ញុំនេះមិនអាចទៅចាប់អ្នកណាបានដោយគ្មាននេះទេព្រោះបានតែផ្ដល់ព័ត៌មានជូនអស់លោកបាទអស់លោកមិនសហការយើងមិនដឹងថាម៉េចទេចាំមើលវគ្គវគ្គក្រោយទៀតយើងតាមទៀតបើសិនជាមិនសហការជាមួយអ្នកសារព័ត៌មានយើងទេអានឹងយើងផ្ដល់ព័ត៌មានជូនថាលើទៀតដើម្បីចង់ដឹងឲ្យគាត់បំភ្លឺចា៎បាទសង្ឃឹមថាលេខក្រោយនឹងបានគាត់បំភ្លឺបាទចា៎